បាទ hello សួស្តីបងប្អូនទាំងអស់គ្នាតោះបងប្អូនមករៀននៃការដំឡើងជាមួយនឹង sound card V8 ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទតោះកុំឲ្យខាតពេលយូរបងប្អូនមកទស្សនានិងរៀនជាមួយនឹងការរៀបជាមួយនឹង sound card V8 ជាមួយខ្ញុំទៅបាទមុនដំបូងបងប្អូនអាចមើលជាមួយនឹងការភ្ជាប់នឹងការដំឡើងជាមួយនឹង sound card V8 គឺវាមានលក្ខណៈយ៉ាងម៉េចចឹងខ្ញុំសូមបង្ហាញពីជំហានដំបូងនៃការដំឡើងជាមួយនឹង sound card V8 បងប្អូនមើលកន្លែងដែលយើងអាចភ្ជាប់ជាមួយនឹង sound card V8 គឺមានដាក់អក្សរជាភាសាអង់គ្លេសបងប្អូនអាចមើលបាននៅពីខាងឆ្ដាំដៃរបស់ខ្ញុំមានរុនធំមួយដែលគេដាក់ថា Dynamic mic បាទ Dynamic mic នេះគឺបងប្អូនអាចប្រើជាមួយនឹង microphone ធម្មតារបស់បងប្អូនសម្រាប់ច្រៀងលេងកម្សាន្តនៅតាមផ្ទះរបស់បងប្អូនជាមួយនឹងឧបករណ៍ផ្សេងៗដែលបងប្អូនអាចភ្ជាប់បានបាទ mic រុនទូចដែលមានអក្សរថា mic នេះគឺបងប្អូនអាចភ្ជាប់ជាមួយនឹងខ្សែ microphone នេះបាទខ្សែ microphone ជាប្រភេទ microphone studio ដែលរៀបជាឈុតពីខាងខ្ញុំបាទហ្នឹងណាបងប្អូនបាទជាមួយនឹង headset នេះបងប្អូនអាចភ្ជាប់ជាមួយនឹង speaker របស់បងប្អូនឬមួយក៏ដាក់ស្ដាប់ជាកាសក៏បានបាទ headphone នេះគឺយើងអាចដាក់ជាមួយនឹងកាសបងប្អូនណាបាទដាក់ជាមួយនឹងកាសអញ្ចឹងពីរហ្នឹងអាចប្រើកាសបានដូចគ្នាបាទជាមួយនឹងout in នេះគឺជាកន្លែងចាក់ភ្លេងព្រោះ sound card នេះអត់មាន Bluetooth ទេបងប្អូនណាបាទហ្នឹងហើយ phone 1 phone 2 គឺកម្មវិធីសម្រាប់ដោតខ្សែ live ឬមួយក៏យើងអាចថា record ចូលនៅទូរស័ព្ទដៃរបស់បងប្អូនបាទចំពោះប្រភេទទូរស័ព្ទដៃគឺវាមានដូចជាប្រភេទ iPhone និង Samsung គឺយើងអាចថតជាមួយនឹងកាមេរ៉ា direct របស់វាបានបាទចំពោះ Android ដូចជា Vivo Oppo Huawei ហ្នឹងយើងអាចដំឡើងជាមួយនឹងកម្មវិធី Add Viva Video ឬមួយក៏ Video Show តោះឥឡូវខ្ញុំសូមរៀបបង្ហាញបងប្អូនបន្តិចជាដំបូងគឺខ្ញុំសូមដាក់ជាមួយនឹងខ្សែ microphone studio បាទចឹងដាក់ចឹងខ្ញុំដោតចូលជាមួយនឹងខ្សែ microphone studio នេះបងប្អូនអាចដោតចូលជាមួយពាក្យថា mic ហ្នឹងបាទយើងដោតជាមួយនឹងក្បាល microphone មកមាន drone របស់វាបាទចឹងទឹកវាម្ដងសិនបាទជាមួយនឹងខ្សែនេះឥឡូវខ្ញុំសូមភ្ជាប់ខ្សែដែលអាចធ្វើការ live ក៏បានយើងអាច record ក៏បានដែរបងប្អូនណាបាទអញ្ចឹងខ្ញុំដាក់ចូលជាមួយនឹង phone 2ណា phone 2ក៏បាន phone 1ក៏បានប៉ុន្តែខ្ញុំដាក់ phone 2បងប្អូនណាបាទព្រោះយើង live បានទូរស័ព្ទ2ឬមួយក៏ record បានទូរស័ព្ទ2អញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំប្រើខ្សែមួយទៀតសម្រាប់ចាក់ភ្លេងបាទខ្ញុំដោតចូលជាមួយនឹង out in បាទ out in នេះបាទបងប្អូនឃើញហើយបាទនេះ out in សម្រាប់ចាក់ភ្លេងបាទ USB នេះសម្រាប់បញ្ចូលថ្មព្រោះអី sound card នេះគឺវាមានថ្មនៅក្នុងហ្នឹងបងប្អូនណាអញ្ចឹងចំពោះ headphone និង headset អញ្ចឹងខ្ញុំជ្រើសរើសយក headphone ដើម្បីខ្ញុំដោតជាមួយនឹងកាសនេះជាប្រភេទកាស studio នេះបាទហើយសម្រាប់ការចាក់ភ្លេងគឺខ្ញុំដោតជាមួយនឹងទូរស័ព្ទដៃនេះមានទូរស័ព្ទ2បាទខ្ញុំដោតជាមួយទូរស័ព្ទនេះខ្ញុំចាក់ភ្លេងបាទទូរស័ព្ទមួយទៀតខ្ញុំ record ខ្ញុំយកកាមេរ៉ា direct របស់វាហ្មងព្រោះអីខ្ញុំបង្ហាញពីកម្មវិធី iOS iPhone អញ្ចឹងបងអញ្ចឹងខ្ញុំចុចចូលខ្ញុំរើសថាពាក្យវីដេអូនេះអញ្ចឹងខ្ញុំដោតជាមួយនឹងខ្សែ live បាទដោតជាមួយនឹងខ្សែ live ដែលគេដាក់ថា phone 2 phone 1ក៏បាន phone 2ក៏បានដែរបងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំអាច record នៅលើទូរស័ព្ទដៃហ្នឹង ទូ
ទូរស័ព្ទដៃនេះខ្ញុំសម្រាប់ record ចឹងទូរស័ព្ទដៃនេះខ្ញុំសម្រាប់ចាក់ភ្លេងបាទអញ្ចឹងប៉ុណ្ណឹងបានហើយខ្ញុំសូមបើកជាមួយនឹង power វាបន្តិចបាទខ្ញុំនឹងឡើងរួចហើយអញ្ចឹងខ្ញុំសូមបើក power នេះគេដាក់ថា power អញ្ចឹងខ្ញុំចុចវាយូរដើម្បីឲ្យវាចេញភ្លើងមកបាទវាចេញភ្លើងមកហើយបាទអញ្ចឹងខ្ញុំចាប់ក្បាល microphone នឹងពាក់កាសដើម្បីស្ដាប់មើលសំឡេងរបស់វាតើវាមានលក្ខណៈយ៉ាងម៉េចខ្ញុំសេរីតាមនឹងទៀតបងប្អូនណាបាទលើហើយអញ្ចឹងខ្ញុំសូម A sharp major B major អឡូ 1 2 1 2 3ចឹងខ្ញុំសូមសេរីបន្តិចព្រោះអេកូវាអាចខ្លាំងពេកចឹងខ្ញុំដាក់តែប៉ុណ្ណេះបានហើយបាទឲ្យល្មមមកធ្វើសំឡេងរបស់ខ្ញុំចំពោះកម្មវិធីប្រើគឺខ្ញុំកន្លែង record នេះខ្ញុំដាក់ប៉ុណ្ណេះណាកន្លែងគេវាយពាក្យថា record អញ្ចឹងខ្ញុំដាក់ប៉ុណ្ណឹងបាទយើងបាំងខ្សែបន្តិចហើយកន្លែង record នេះគឺខ្ញុំដាក់ប៉ុណ្ណឹងកន្លែងនេះធ្វើឲ្យសំឡេងស្រួយបាទបាសនេះគឺធ្វើឲ្យសំឡេងធ្ងន់អញ្ចឹងបាសខ្ញុំដាក់ប៉ុណ្នេះអញ្ចឹងសំឡេងស្រួយខ្ញុំដាក់ប៉ុណ្នេះបានហើយ monitor នេះគឺបញ្ចេញទៅកាសបងប្អូនណាបាទ effect នេះគឺ echo បាទ reflect echo mic នេះគឺសំឡេង microphone បងប្អូនចង់តម្លើងលាក់អីលើហ្នឹងអញ្ចឹងខ្ញុំសូមចាក់ភ្លេងខ្ញុំច្រៀងបង្ហាញបងប្អូនចំនួនមួយបទចោះខ្ញុំដាក់បទចម្រៀងសិនបាទហើយចេញហើយចាំមើលភ្លេងសតសូមច្រៀងបង្ហាញប្រាប់បងប្អូនបន្តិចហ្នឹងបងប្អូនណាអឡូ 1 2 1 2 3អឈៀងម៉ៃរៀងនឹកអាឡ័យអូនរាល់ថ្ងៃពុំភ្លេចឡើយនឹកគ្រាថ្នាក់ថ្នមច្រៀងបំពេគេងរួមខ្នើយស្ដាយអើយសែនស្ដាយយើងបែកគ្នាហើយឈៀងម៉ៃអូនណាយសូមអូនកុំបែកចិត្តពីបងស្រស់អើយសែនស្រស់រៀងនឹកស្រណងគ្រាដែលធ្លាប់បីត្រកងពេលអូនងូតទឹកបងដកក្អែអងឯខ្នងសូមកុំបែកចិត្តអាណិតបងផងរៀមមានបងនងតែអូនមួយជាគូជីវិតបាទអរគុណណាស់បងប្អូនជាមួយនឹងការតាមដាននៃការរៀនដំឡើងរបៀបប្រើប្រាស់បាទឥឡូវខ្ញុំប្រាប់បងប្អូនចុងក្រោយបន្តិចបាទអញ្ចឹងឧបករណ៍នេះខ្ញុំអាចដំឡើងបានខ្ញុំអាចធ្វើការច្រៀងបានហើយគ្រាន់តែចង់ប្រាប់បងប្អូនពីសំឡេងត្រូនខាងក្រោមដែលបងប្អូនចង់ធ្វើជាវីដេអូផ្សេងអញ្ចឹងវាមាន2 4 6 8 10 12សំឡេងបងប្អូនណាបាទមានគ្រប់សំឡេងដើម្បីបងប្អូនជួយរើស Oh no Victory បាទ12សំឡេងនេះ
ហើយចំពោះពណ៌ក្រហមខាងលើនេះបងប្អូនអាចដូរសំឡេងណា B major, បាទដូរសំឡេង បាទនេះដូរសំឡេងទូច បាទនេះដូរសម្លេងធំបាទប៉ុណ្ណឹង ទេបងប្អូនបាទអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនទាំងអស់គ្នាបាទសង្ឃឹមថាបងប្អូននឹងចេះប្រើឧបករណ៍មួយនេះយ៉ាងឆាប់រហ័សបាទអរគុណច្រើនជម្រាបលា